មនុស្សសពថ្ងៃមនុស្សពីពីបុរាណកាលបើភូមិណាឆ្លោះគ្នាភូមិហ្នឹងទេមិនឆ្លោះគ្នាឆ្លងភូមិទេប៉ុន្តែមនុស្សសពថ្ងៃមិនដែលទាំងស្គាល់គ្នាផងនៅឯណាឯនៃជើងមេឃជើងអាកាសឯណាក៏ចេះជាបចោលគ្នាកើតដែរព្រោះថាបានមកពីអីបានមកពីតាការនិយាយផ្លិចការគិតឯនិយាយទៅស្ដាប់ឮច្រើនគ្នាឃើញច្រើនគ្នាហើយដល់តបង្កើតជារឿងជារាវជេរផ្ទិចផ្ដាសាទៅថាមិនបានជេរថាជេរព្រោះឲ្យចង់ភ្ញាក់រលឹកជេរព្រោះថាឲ្យចង់ណែរូបរួមឃើញខុសឃើញត្រូវបើសិនជាការជេរញ៉ាំងភាពរូបរួមញ៉ាំងការខុសការត្រូវឲ្យឃើញគេបង្កើតមុខវិជ្ជាជេរហើយមុខទៅសាលាពីបឋមភូមិទៅទុតិយភូមិទៅឧត្តមភូមិបង្កើតឲ្យមានមុខវិជ្ជាជេរមួយអញ្ចឹងទៅអ្នកណាបកែជេរឲ្យគេភ្ញាក់រលឹកទៅបានបណ្ឌិតជេរអីអញ្ចឹងទៅព្រោះថាការពាក្យសម្ដីក្រោតក្រៀតទាំងអស់នេះវាថាជារឿងដែលញ៉ាំងភាពបែកបាក់ឲ្យរឹងរឹតតែបែកបាក់ញ៉ាំងភាពក្តៅក្រហាយឲ្យរឹងរឹតតែក្តៅក្រហាយបើសិនតែជេរឲ្យតែជាក់ចិត្តបុរាណបែបលុបពាក្យសុំទោសចោលហើយមិនបាច់ប្រើអីទេគឺថាបើដឹងតែខុសហើយជេរគ្នាថែមទៅឲ្យឆាប់ស្វាងមិនបាច់ទៅសម្រួលអីគ្នាអីត្រឹមត្រូវទេអញ្ចឹងមិនថាការដែលសម្ដីចេញជាភាពក្រោតក្រៀតអជាភាពប្រកបដោយហិង្សាទោសៈមូលចិត្តនេះគឺថាជាការដែលញ៉ាំងភាពបែកបាក់ឲ្យរឹងរឹកតែបែកបាក់និងញ៉ាំងអ្នកដែលមិនទាន់បែកបាក់ឲ្យបែកបាក់បន្ថែមធ្វើទៅកើតទៅជារឿងក្តៅក្រហល់ក្រហាយព្រោះអាស្រ័យតែអីអាស្រ័យតែសំដីហើយសំដីទាំងអស់នឹងបន្សល់មកនៅអ្វីគឺបន្សល់មកនៅការឈឺចាប់ព្រោះថាពាក្យសំដីអត់មានរូបរាងទៅដល់ចាក់ជ្រឹបឃើញឈាមហូរអីទេប៉ុន្តែសំដីនឹងគឺថាឈឺយូរជាងមុតកំបិតយ៉ាងច្រើនមួយខែកន្លះខែមួយសប្តាហ៍អីក៏របួសដែលកើតឡើងពីការមុតអាវុធនឹងជាសះទៅហើយបាត់ឈឺទៅហើយខ្លះក៏បាត់ដល់ស្នាមទៅទៀតភ្លេចថាខ្លួនធ្លាប់មុតទៅទៀតប៉ុន្តែសម្ដីនេះបើថាមុតហើយគឺថាជារឿងដែលចងចាំហើយពិបាកនឹងផ្សះផ្សាណាបើទោះជាយ៉ាងណាឃើញមុខគ្នាញញឹមញញែមយ៉ាងម៉េចក៏គ្រាន់តែនឹកឃើញថាឯងធ្លាប់ជាអញ្ចឹងទៅអានឹងគឺថារឿងពាក្យសម្ដីដែលកើតឡើងឲ្យកើតជាពាក្យដែលមានការចងចាំជាវិបដិសារីប៉ុន្តែបើយើងត្រឡប់មកជានិយាយត្រូវវិញនិយាយប្រកបដោយលោកវិទូបានន័យថាការនិយាយប្រកបដោយទស្សនៈលោកដ៏ជ្រាលជ្រៅការនិយាយប្រកបដោយសតិសម្បញ្ញៈស្ថិតនៅក្នុងការសង្គ្រោះនិយាយស្ថិតនៅដោយចេតនាជាអំពើល្អការនិយាយប្រកបដោយឆន្ទៈហើយមាននៅមេត្តាក្នុងទីនោះការនិយាយនោះរមែងចម្រើនខ្លួនឯងឲ្យខ្ពង់ខ្ពស់ហើយរមែងញ៉ាំងអ្នកដតីឲ្យបានសេចក្តីសុខ
ហគឺថាការនិយាយដែលប្រកបដោយគតិនឹងគឺថាមនុស្សនាំគ្នាកប់បីធ្វើឲ្យមើលគំរូទៅឥឡូវដូចតែខែកពតអញ្ចឹងទៅមានអាយដាមអភិបាលនៃគណៈអភិបាលខេត្តជាគំរូឲ្យឃើញហើយថាការនិយាយប្រកបដោយសេចក្តីសង្គ្រោះមិនញ៉ាំងប្រយោជន៍ឲ្យជនច្រើនបន្តបង់នៅភាពក្តៅក្រហាយច្រើនបានមកនៅភាពផ្សេងផ្សានច្រើនត្រង់នឹងហើយដែលជាសម្ដីប្រកបដោយពាក្យថាជាអភិបាលព្រោះតែពាក្យថាអភិបាលមិនមែនជាចវាយទេអភិបាលប្រែថាជាអ្នករក្សាលោកខ្មែរយើងពីដើមមិនប្រើពាក្យអភិបាលទេគឺប្រើពាក្យថាចវាយចវាយនឹងព្រោះថាពីដើមប្រទេសមានប្រជាជាតិប៉ុន្តែអំណាចនៅតាមបណ្ដាខេត្តព្រោះខេត្តណាមានតបខេត្តណាតែចវាយខេត្តពោធិ៍សាត់កាលនោះគឺថាអើពញាសួរគេលោកអញ្ចឹងពញាសួរគាត់លោកហ្នឹងក៏ថាគាត់មានតបរបស់គាត់អញ្ចឹងតែហើយបើថាខេត្តបាត់ដំបងទៅគាត់មានតបខេត្តបាត់ដំបងអញ្ចឹងទៅតបនោះមិននៅក្រោមអំណាចលួងទេតែនៅក្រោមអំណាចផោះចៅវាយខេត្តហើយចៅវាយខេត្តសម័យបុរាណកាលលោកឧបមាដូចជាស្ដេចត្រាញ់អញ្ចឹងប្រចាំតំបន់មួយមួយមួយអញ្ចឹងទៅបើកាលណាស្ដេចត្រាញ់តែ2 3ខេត្តបះបោគឺថាព្រះនគរចលាចលហើយប៉ុន្តែយើងសពថ្ងៃមិនមានទេមិនមានថ្មីត្បិតថាអភិបាលខេត្តជាគណៈអង្គការឯកភាពមែនប៉ុន្តែចំណុះតបទាំងអស់នៅក្នុងក្រសួងការពារជាតិនៅក្នុងគណៈអង្គការចំណុះឲ្យរាជរដ្ឋាភិបាលមានព្រះមហាក្សត្រជាប្រធមប្រធានអញ្ចឹងដែរអញ្ចឹងបានតែស្រុកយើងឥឡូវសុខសានត្រានមិនសូវជាមានរឿងក្តៅក្រហាយដោយសារតែមានទងតែមួយពីបុរាណមកប្រទេសយើងទៅជួបសង្គ្រាមវឹកវរខាងក្នុងខ្លះខាងក្រៅខ្លះគ្នាឯងខ្លះជាមួយគេខ្លះព្រោះស្រ័យតែមានទងច្រើនមានទងច្រើនអញ្ចឹងហើយយើងអភ័ព្វភ័ព្វបន្តិចដោយសារតែមនុស្សណាណាក៏ប្រកាន់ថាខ្លួនស្រឡាញ់ស្នេហាការពារស្មោះស្ម័គ្រនឹងទឹកដីដែរប៉ុន្តែគ្រាន់តែខុសគ្នាដោយការគិតខុសគ្នាដោយឧបាយក្នុងការប្រព្រឹត្តប៉ុន្តែខុសត្រង់ហ្នឹងក៏មិនទាន់ជាបញ្ហាដែរអ្វីដែលខុសខ្លាំងនោះគឺមិនយល់អធ្យាស្រ័យគ្នាហើយនិយាយទៅដោយពាក្យមិនចោះសំរងនឹងគ្នាដើមហេតុមកពីនិយាយគ្នាមិនស្ដាប់គ្នានឹងឯងហើយការដែលនិយាយគ្នាមិនស្ដាប់គ្នាមកពីអីមកពីខ្វះការប្រើពាក្យល្អអែមពិសារកគ្នាទៅវិញទៅមកគឺថាយកតែពាក្យដែលប្រកបដោយហិង្សាទៅនិយាយទៅក៏បង្កការបែកបាក់គ្នាអញ្ចឹងទៅប៉ុន្តែមកដល់សម័យនេះយើងបានសុខសាន្តត្រានហើយគឺថាយើងកុំចេះតែចង់ត្រឡប់ទៅរកអភិបវឹកវរអីគឺថាមកដល់សម័យនេះហើយក៏បីទាំងប្រជាពលរដ្ឋមន្ត្រីរាជការប្រសង់កុហកគ្រប់វណ្ណៈឋានានុក្រមក៏ដោយ
ក៏បីជ្រើសរើសពាក្យសម្ដីនិយាយគ្នាដោយផ្អែមពិសាអញ្ចឹងទៅលោកទាំងឡាយហើយសំបីតបុគ្គលនំជាចៅណាក៏ត្រូវការគេនិយាយពាក្យផ្អែមជាមួយដែរកុំថាដល់តាថ្មីដល់មនុស្សធម្មតាឥតមានទោសកំហុសនោះអញ្ចឹងបើសិនជាយើងទាំងអស់គ្នាប្រើពាក្យប្រកបដោយភាពទន់ភ្លន់ប៉ុន្តែប្រកាន់ខ្ជាប់ភាពមឹងម៉ាត់គឺថាគេខ្លាចជាងយើងគំរាមកំហែងគេទៅទៀតបើសិនជាយើងនិយាយផ្អែមល្ហែមត្រឹមត្រូវប៉ុន្តែប្រកបដោយការមឹងម៉ាត់ណាគឺថាគេស្ដាប់បើមិនទាន់ស្ដាប់ឥឡូវក៏គេយកតែគិតសិនដែរប៉ុន្តែបើសិនដែលយើងទៅគំរាមកំហែងទៅប្រើពាក្យតគោះបោះបោកមនុស្សប្រែពីការខ្លាចទៅជាការគំគួនហើយពាក្យថាការគំគួននេះវាយូរវែងវាមិនមែនបើខឹងខុសពីការគំគួនខឹងហើយក៏ផុតទៅទេប៉ុន្តែការគំគួននេះគឺថាថ្ងៃនេះគ្មានឱកាសសងយើងប៉ុន្តែថ្ងៃក្រោយមុខតែគេនឹងរកឱកាសក្នុងការសងយើងវិញអញ្ចឹងមនុស្សក៏បីឲ្យជៀសឲ្យផុតពីការគំគួនគឺថាគំសើសាងវិរិយធម៌ឲ្យវិរិយធម៌ដែលកើតឡើងឲ្យកើតជាការគំគួនគឺដំបងឡើយចេញពីការពាក្យសម្ដីនឹងឯងកាយវិការវាទៅបន្ទាប់ពីពាក្យសម្ដីទេពាក្យសម្ដីគឺថាវាទៅមុនកាយវិការកាលណាពាក្យសម្ដីទៅគោះបោះបោកហើយកាយវិការគឺថាទៅតាមគ្នាហើយហើយដល់ទៅពេលកើតកាយវិការមិនសមរម្យវាធ្វើឲ្យប៉ះពាល់ដល់មតិភាពប៉ះពាល់ដល់សុខសន្តិភាពសវត្ថិភាពស្ថិរភាពអីជាដើមអញ្ចឹងគឺថាយើងក៏បីប្រើពាក្យសម្ដីនេះឲ្យជាប្រយោជន៍ទៅដើម្បីជាសេចក្តីសុខឲ្យយូរអង្វែងព្រោះថាពាក្យសម្ដីនេះសំបីតែការពង្រៀនក៏ត្រូវការការប្រើនៅទ្រឹស្ដីបត់យកមកពង្រៀនដែលកើតឡើងពីការនិយាយនឹងដែរមេរៀននៅក្នុងអត្តបទនៅក្នុងគម្ពីរដីកាផ្សេងៗក៏ពិតមែនហើយប៉ុន្តែការលើកយកមកបង្រៀនការលើកមកបង្ហាញផ្សេងៗក៏ថាត្រូវការពាក្យសម្ដីហ្នឹងអញ្ចឹងសម្ដីហ្នឹងគឺថាកើតមកមនុស្សមានគ្រប់គ្នាតិចតួចណាស់ដែលកើតមកនិយាយមិនកើតប៉ុន្តែមនុស្សដែលកើតមកនិយាយកើតហើយនេះក៏បីប្រើអផលប្រយោជន៍ពីកំណើតនេះញ៉ាំងខ្លួនឯងឲ្យខ្ពង់ពោះលោកទាំងឡាយគិតងាយទេបើលោកទាំងឡាយនិយាយមិនសូវបានប្រយោជន៍សម្បូរតែអ្នកឥតប្រយោជន៍នៅក្បែរខ្លួនហើយបើលោកទាំងឡាយនិយាយភាពតគោះបោះបោកមិនសមតែសត្រូវនៅក្បែរខ្លួនតែបើលោកទាំងឡាយនិយាយប្រកបដោយសន្តិភាពនិយាយប្រកបដោយសក្ចានុភាពនិយាយប្រកបដោយសច្ចៈភាពរស់នៃសម្ដីនឹងគឺថាផ្អែមហើយជាប់ហើយសន្តិភាពរបស់សម្ដីនេះមិនមែនជាសន្តិភាពអីឯវែងឆ្ងាយទេគឺថានិយាយទៅហើយអ្នកដតីមិនកើតទុក្ខមិនចង្អៀតចង្អល់នេះដែលគេហៅថាសន្តិភាពដែលកើតឡើងអំពីសម្ដីតែបើសិនជាសម្ដីដែលនិយាយទៅខ្វះសន្តិភាពគឺថានិយាយហើយអ្នកដែលស្ដាប់នឹងយកទៅទឹកភ្នែកតែម្ដងយកទៅទឹកភ្នែកយកទៅកើតទុក្ខហើយមិនមែនកើតមួយថ្ងៃបាត់ទេកើតពីសម្ដីនឹងក៏ថានឹកឃើញស្មាណាលំបាកលំបិនស្មានឹងតូចចិត្តស្អិតទ្រង់ស្មានឹងឯង
អញ្ចឹងក៏បីយើងជ្រើសរើសខ្លួនឯងទៅថាយើងនឹងគួរតែនិយាយប្រើអំណោយបុណ្យពីធម្មជាតិដែលកើតឡើងពីពាក្យសម្ដីហ្នឹងនិយាយរឿងដែលមានប្រយោជន៍ឲ្យច្រើនឬនិយាយរឿងដែលឥតប្រយោជន៍ឲ្យច្រើនហើយរឿងប្រយោជន៍គឺជារឿងដែលមិនប្រកបដោយផសរុះវាចាព្រះដ៏មានពភៈព្រះអង្គសម្ដែងរឿងណាពិតហើយមានប្រយោជន៍បានព្រះអង្គសម្ដែងមិនពិតហើយមានប្រយោជន៍ក៏ព្រះអង្គមិនសម្ដែងពិតតែគ្មានប្រយោជន៍ក៏ព្រះអង្គមិនសមដែរនេះជាពុទ្ធដីកាប៉ុន្តែយើងជាមនុស្សបើចង់ញ៉ាំងខ្លួនជាបណ្ឌិតគឺថានិយាយត្រូវប្រកបដោយមេត្តាកុំនិយាយប្រកបដោយអសន្តិភាពហើយពាក្យសម្ដីណាខ្លះដែលយើងហៅថាអសន្តិភាពគឺថាពាក្យតគោះបោះបោកនេះមួយការជេរបន្តិចគ្នាហ្នឹងណានឹងហើយជាសម្ដីដែលប្រកបដោយអសន្តិភាពមែនតើកាន់តែនិយាយកាន់តែបែកបាក់កាន់តែនិយាយកាន់តែក្តៅក្រហាយកាន់តែនិយាយកាន់តែមនុស្សមើលមុខគ្នាលែងត្រង់អាហ្នឹងគឺថាសម្ដីដែលប្រកបដោយអសន្តិភាពការកុហកពោតផលនេះក៏ជាសម្ដីដែលប្រកបដោយអសន្តិភាពដែរការដែលគំរាមកំហែងនេះក៏ជាសម្ដីដែលប្រកបដោយអសន្តិភាពដែរអញ្ចឹងបានថាយើងត្រូវតែនិយាយពាក្យណាដែលថាប្រកបឲ្យដោយសន្តិភាពនឹងឲ្យវាច្រើនទៅដើម្បីជាប្រយោជន៍ព្រោះយើងត្រូវប្រកាន់ពាក្យយើងឲ្យសັດស្ជាព្រះមហាក្សត្រពីបរមបុរាណមកគឺថាប្រអោសរបស់ព្រះអង្គគឺពូលមាននៅពរាជអង្ការពាក្យដែលប្រកបដោយប្រយោជន៍ប៉ុន្តែពាក្យព្រះអង្គគឺថាមួយម៉ាត់ទៅគឺថាប្រថាប់ត្រាយើងគិតមើលព្រះមហាក្សត្រប្រទេសណាក៏ដោយបើព្រះអង្គពូលថាប្រកាសសង្គ្រាមតែមួយម៉ាត់ប៉ុណ្្នឹងទេប្រជាជនគឺថាត្រូវតែហូរឈាមអញ្ចឹងតែមកតែបើព្រះអង្គថាយើងមានសន្តិភាពឬក៏ថាឋានៈដឹកនាំជាន់ខ្ពស់ខ្ពស់លោកពូលគឺថាប្រជាជនសុខសានត្រានអញ្ចឹងហ្នឹងអញ្ចឹងមិនថាពាក្យសម្ដីគឺថាវាមានអំណាចអញ្ចឹងមិនមែនថាពាក្យសម្ដីសឹកតែសម្រាប់គ្រាន់តែមកប្រើឲ្យតែយើងតំណាក់តំណងគ្នាគឺថាមិនទេសម្រាប់មនុស្សបានយើងសាកព្រះជាលោកមានព្រះជាអង្គថាតបហាជីវិតមួយម៉ាត់មើលអង្គមិនបាច់ទៅធ្វើអីទេព្រះអង្គមិនបាច់យកកបិតយកអីទៅកាប់អញ្ចឹងទេបាច់ទៅយកព្រួយទៅបាញ់យកអីទេប៉ុន្តែព្រះអង្គមានព្រះអង្គការតែប៉ុណ្ណឹងគឺនៅឯទៅអាហ្នឹងគឺថាទៅយ៉ាងណាមកអញ្ចឹងបានថាពាក្យសម្ដីយើងជារាសក៏ដូចគ្នាដែរជាមួយអ្នកចិត្តខាងជាមួយនឹងចវាយនីយជាមួយនឹងកូនចៅក្រោមអាវាតក្រោមបង្គាប់ជាមួយនឹងប្រជាពលរដ្ឋផងគ្នាអីហ្នឹងគឺថាបាត់និយាយទៅវាញ៉ាំងភាពសៅហ្មងតែយើងឥឡូវថានិយាយទៅវាមិនដល់ស្លាប់ទេប៉ុន្តែអាចដែរអាចដែរព្រោះតែមនុស្សយើងនិយាយទៅឲ្យចេះគិតយើងដូចសម័យខ្មែរក្រហមអញ្ចឹងណាបើមានប្រជាពលរដ្ឋណាទៅសម្ដែងភាពស្មោះត្រង់ថាអ្នកនោះធ្លាប់ធ្វើធំអីបន្តិចបន្តួចអញ្ចឹងទៅស្លាប់អា
អាហ្នឹងគឺថាសម្ដីរៀបផងគ្នាហ្នឹងក៏សម្លាប់គ្នាបានដែរហើយតើជួងកាលគ្នាឯណោះអត់ដឹងអីផងទៅគ្រាន់តែថាស្អប់គ្នាខឹងគ្នាទៅចិត្តថាទៅកាសេបេមួយម៉ាត់អីទៅទៅបាត់មាននៅអីទៀតអានោះគឺថាបានមកពីអីបានមកពីពាក្យសម្ដីហ្នឹងណាដល់តរេការយូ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 រទៅគេថាអេដូចមិនស្រួលគេដកខ្លួនឯងនឹងដែរតែអញ្ចឹងបានតែយើងកប់បីធ្វើម៉េចលៃលោគិតប្រើពាក្យសម្ដីដូចសប្ដថ្ងៃហ្នឹងសម្ដីមិនមែនតន់អស់ឥទ្ធិពលក្នុងការសម្លាប់មនុស្សទេយើងប្រជាពលរដ្ឋនឹងក៏ដោយតែនាំគ្នាថ្នាក់ដឹកនាំយើងល្អហើយទៅនិយាយថាគាត់មិនល្អនាំទុកដល់គាត់ទៀតកូនចៅយើងល្អយើងថាកូនចៅយើងមិនល្អនាំទុកដល់កូនចៅយើងទៀតនេះសិតតែជារឿងដែលកើតឡើងពីពាក្យសម្ដីតាអញ្ចឹងពាក្យសម្ដីហ្នឹងគឺថាគិតឲ្យមែនតែនបានបុរាណលោកថាយកដាតទៅទុកក្នុងបេះដូងទៅកុំយកបេះដូងមកទុកក្នុងដាតមិនដល់ការនិយាយហ្នឹងគឺថាដាតទុកក្នុងបេះដូងហ្នឹងគឺថាពាក្យណាវាមិនគួរនិយាយទៅនិយាយទៅក្នុងចិត្តទៅណាហើយបើថាចង់និយាយឲ្យឮទៅទៅអង្គុយរឹងឯណាឆ្ងាយល្អូតឯងហ្នឹងទៅវាមិនក្តៅក្រហាយអីទេប៉ុន្តែបើថាយើងនឹកឃើញចិត្តចង់ថាចង់និយាយកេះគៀវគ្នាខ្សឹបខ្សៀវគ្នានិយាយបន្តពីមាត់មួយទៅមាត់មួយបើបានជារឿងនឹងពិតផងមិនសូវជាអីទេបើបានរឿងនឹងមិនពិតទេវានិសកម្មនិសកម្មធំណាស់លោកទាំងឡាយគិតទៅអញ្ចឹងពាក្យសម្ដីនឹងញ៉ាំងប្រយោជន៍ពីនឹងឲ្យកើតញ៉ាំងសក្តីពីនឹងឲ្យកើតគឺថាមួយញ៉ាំងប្រយោជន៍ជាសុភមង្គលគឺថាការចងចាំល្អល្អឲ្យកើតនឹងមួយទៀតប្រយោជន៍ដែរប៉ុន្តែប្រយោជន៍ក្នុងការចងចាំជាវិបដិសារីអញ្ចឹងលោកទាំងឡាយរើសយកពាក្យសម្ដីមួយណាមកប្រើប្រាស់គឺថាស្រេចតែអស់លោកទេប៉ុន្តែកុំភ្លេចថាសម្ដីនោះមិនត្រឹមតែញ៉ាំងអ្នកដតីឲ្យវិនាសទេថែមទាំងអាចញ៉ាំងខ្លួនយើងឲ្យវិនាសបានទៀតផងអញ្ចឹងបើយើងប្រើពាក្យសម្ដីដែលអ្នកដតីវិនាសយើងក៏គង់តែវិនាសដូចគ្នាតែបើយើងប្រើពាក្យសម្ដីឲ្យអ្នកដតីចម្រើនយើងក៏គង់តែចម្រើនដូចគ្នាសុក្រិតភាពរបស់លោកគឺអញ្ចឹងឯងលោកនេះមិនមែនលោកបុះទេគឺថាលោកចក្រវាលគឺថាចក្រវាលនឹងមានភាពសុក្រិតត្រង់ថាបុគ្គលប្រព្រឹត្តនៅកម្មណាគឺថាកម្មនឹងរំលែងឲ្យផលយ៉ាងនឹង